ចាប់ពីថ្ងៃទី27ខែ9ខាងមុខនេះទៅគឺចាប់ផ្ដើមដល់ថ្ងៃកាន់បិណ្ឌទៀតហើយលឿនខ្លាំងមែនតើនៅសល់តែមួយខែជាងទៀតទេចិត្តបានស្ដាប់ឮសំឡេងទំនួញប្រែតឬសំឡេងប្រាពាក់វ៉ាន់សោតហើយខ្ញុំវិញតែតែចំណាំឃើញថាឲ្យទៅដល់ថ្ងៃកាន់បិណ្ឌចាស់ចាស់នៅក្នុងភូមិតែល្ងាចឡើងម៉ោង3គឺគាត់រៀបចំខ្លួនទៅសូត្រមន្តនៅវត្តហើយពេលខ្លះទៀតម្ចាស់វេនក៏មានដែរពុកម៉ែបងប្អូនមានន័យថាពីបិណ្ឌ1រហូតដល់បិណ្ឌ14ហ្នឹងគណៈកម្មការវត្តក៏ចែកវេនគ្នាឧទាហរណ៍ថាបិណ្ឌ1វេនភូមិកបិណ្ឌ2វេនភូមិខរហូតដល់បិណ្ឌ14នឹងឯងចំណែកថ្ងៃ15រោចគឺថ្ងៃភ្ជុំបិណ្ឌគឺទៅភ្ជុំគ្នាទាំងអស់នៅវត្តណាពុកម៉ែបងប្អូនប៉ុន្តែចំណែកបិណ្ឌ1រហូតដល់បិណ្ឌ14គឺចែកវេនគ្នាតាមភូមិនីមួយៗនឹងឯងឧទាហរណ៍ថាបិណ្ឌ1គឺភូមិកបិណ្ឌ2គឺភូមិខហើយតាមភូមិនីមួយៗហ្នឹងពេលដល់បិណ្ឌវេនខ្លួនអញ្ចឹងទៅគឺគាត់រៀបចំដូចជាចូលបច្ច័យគ្នាអញ្ចឹងទៅដាំបាយធ្វើម្ហូបសម្រាប់ប្រគេនព្រះសង្ឃនឹងឯងហើយដល់ពេលល្ងាចឡើងគឺមានការសូត្រមន្តសូត្រអីជាដើមដល់ពេលម៉ោង3ព្រឹកគឺគាត់ចាប់ផ្ដើមក្រោកដាំបាយដំណើបដាំបាយសធ្វើជាចង្ហាន់សម្រាប់ប្រគេនព្រះសង្ឃផងដាំបាយដំណើបផងដល់ពេលបោះបាយបិណ្ឌគឺគាត់រៀបចំបាយបិណ្ឌដែរណាពុកម៉ែបងប្អូនមានន័យថាធ្វើជាអ្នកគ្រប់គ្រងខាងបាយបិណ្ឌនឹងឯងហើយអ្នកដែលទៅបោះបាយបិណ្ឌគឺអត់មានអីច្រើនទេដាំបាយអញ្ចឹងទៅរៀបចំទៅដល់វត្តគឺចាប់ផ្ដើមជូនតាអាចារ្យអញ្ចឹងទៅប្រគេនតាអាចារ្យឲ្យបានតាអាចារ្យឲ្យពរឧទ្ទិសកុសលដល់ដូនតាដែលបានចែកឋានឲ្យបានអ្នកដែលទៅបោះបាយបិណ្ឌហ្នឹងយកបាយហ្នឹងទៅរាប់បាតបន្ទាប់មកទៀតបានចាប់ផ្ដើមយកបាយហ្នឹងមកពូនចែកគ្នាណាពុកម៉ែបងប្អូនពូនឲ្យនៅខាងវត្តហ្នឹងគឺមានការឈូកមាននំមាននែកមានល្ងអញ្ចឹងទៅគឺយើងចាប់ផ្ដើមដាក់រយពីលើទៅហើយយើងទៅគឺអត់ចាំបាច់យកល្ងយកអីទៅក៏បានដែរគឺយកតែបាយទៅក៏បានដែរហើយពេលបោះបាយបិណ្ឌវិញគឺអត់មានអីច្រើនតែពុកម៉ែបងប្អូនគឺខាងខ្ញុំវិញគឺបន្ទាប់ពីរាប់បាតរាប់អីរួចរាល់អស់ហើយឧទ្ទិសកុសលរួចរាល់ហើយព្រះសង្ឃក៏សូត្រធម៌រួចរាល់អស់ដែរហើយចំណែកយាយជីនិងអាចារ្យគឺគាត់ចាប់ផ្ដើមសូត្របារាអីហើយអស់ហើយគឺចាប់ផ្ដើមទៅបោះបាយបិណ្ឌនឹងឯងគឺចាក់ទំនួញប្រែតណាគឺទៅបោះបាយបិណ្ឌទាំង8ទិសឧទាហរណ៍ថាបិណ្ឌ1វេនទិសនេះបិណ្ឌ2វេនទិសនោះចឹងទៅគឺតាមវេនមួយនឹងឯងពុកម៉ែបងប្អូនហើយខ្ញុំនិយាយនេះគឺរៀងខុសឆ្គងខ្លះសូមខន្តីអភ័យទោសផងហើយពេលបោះបាយបិណ្ឌហ្នឹងក៏អត់មានអីច្រើនដែរគឺអាចនឹងថាទំនៀមទម្លាប់តាមតំបន់នីមួយៗក៏គ្នានឹងឯងពុកម៉ែបងប្អូនកាលចំនួនខ្ញុំបោះបាយបិណ្ឌលើកមុនវិញកាលឆ្នាំ2020វិញគឺម្ចាស់វេនម្ចាស់ភូមិនឹងឯងពុកម៉ែបងប្អូនឧទាហរណ៍ថាបិណ្ឌ1វេនភូមិកអញ្ចឹងទៅគឺគាត់ជាអ្នកគ្រប់គ្រងខាងបាយបិណ្ឌឧទាហរណ៍ថាគាត់ជាអ្នកទូលបាយបិណ្ឌណាហើយកាលពីមុនគឺបោះបាយបិណ្ឌហ្នឹងទៅរាប់បាតហើយបាយបិណ្ឌហ្នឹងគឺយកពូនដាក់តែមួយថាសទេដល់ពេលហើយបាយបិណ្ឌហ្នឹងហើយបានចាប់ផ្ដើមចែកគ្នាពូនម្នាក់បន្តិចហើយចាប់ដាក់នៅលើស្លឹកឈើណាពុកម៉ែបងប្អូនតែឥឡូវនេះគឺរយៈពេល1ឆ្នាំ2ឆ្នាំនេះគឺចាប់ផ្ដើមមានការផ្លាស់ប្ដូរដូចហៅថាពេលតបោកបាយបិណ្ឌហ្នឹងគឺយកបាយទៅដល់ជូនតាអាចារ្យរួចរាល់ហើយឲ្យពរឧទ្ទិសកុសលរួចរាល់ហើយបានចាប់ផ្ដើមយកបាយបិណ្ឌហ្នឹងទៅរាប់បាតបន្ទាប់មកទៀតបានចាប់ផ្ដើមយកបាយបិណ្ឌទៅរាប់បាតហ្នឹងយកមកពូនដាក់ល្ងដាក់ដូងដាក់នំណែកពីលើហើយបានចាប់ផ្ដើមដាក់ដុតធូបដុតទៀនហ្នឹងណាតាមចាននីមួយប៉ុន្តែបើកាលពីមុនគឺអត់ធ្វើអញ្ចឹងទេទៅឥឡូវហ្នឹងនៅវត្តដែលខ្ញុំនៅចិត្តហ្នឹងគឺតែងធ្វើអញ្ចឹងវិញពុកម៉ែបងប្អូនគឺមានការផ្លាស់ប្ដូរតិចតួចនឹងអាចទំនៀមទម្លាប់អាចនឹងខាខុសគ្នាតិចតួចណាពុកម៉ែបងប្អូន